បានស្ដែងបងប្អូនអ្នកតាមដាន channel ប្រុសពីកំពង់ធំហ្នឹងខ្ញុំមានប្រភេទកូនចាញ់មូលកតបាទហើយអាយុ9ខែមួយហ្នឹងល្អបាទប្រភេទបោះជើងទេច្រើនម៉ាឡូបោះខ្លីៗឲ្យកាន់ខ្លួនដែរប្រភេទបងហ្នឹងបាទបាទនេះជាកូនរបស់ចាញ់មូលកតបាទហ្នឹងហើយគឺសំបុកកូនចាប់ឯមួយស្មៅបាទមួយហ្នឹងស្អាតណាស់បងប្អូនចាំបាននេះអាចណែនាំបានខតាម Telegram របស់បាន Telegram របស់ខ្ញុំ0735518បាទ Telegram របស់ខ្ញុំ Facebook ខ្ញុំឈ្មោះគៀវកំពង់ធំបាទបងប្អូនចាំបាននេះអាចណែនាំបានអាហ្នឹងតម្លៃវា100ជាងបងប្អូន125តម្លៃខ្លួនវា125អាចចាំបានតាមវិញហ្នឹងល្អណាស់បងប្អូនចង្វាក់ជុលលីបាសុទ្ធបងប្អូនបាននេះអត់ខកបានបាទគុណចានបងប្អូនជួយ Subscribe ចឹងផងដើម្បីមានវីដេអូថ្មីៗចូលដើម្បីតាមដានរាល់ថ្ងៃ